ថ្ងៃទី27កក្កដាបានអ្នកបន្តយុទ្ធនិងបាបខាងផ្លូវភេទចូលឲ្យអ្នករាល់គ្នាជៀសចេញពីសេចក្តីពងប្រាថ្នាខាងសាច់ឈាមដែលតយុទ្ធនិងប្រលឹងវិញ្ញាណចេញព្រះគម្ពីរពេត្រុសខ្សែទី1ជំពូក2ខ11កាលខ្ញុំជួយកែតម្រង់បុរសម្នាក់ចំពោះរឿងផិតក្បត់ដែលកំពុងជាប់មានក្នុងការរស់នៅរបស់គាត់ខ្ញុំក៏បានព្យាយាមស្វែងយល់អំពីស្ថានភាពរបស់គាត់ហើយក៏បានលើកទឹកចិត្តគាត់ឲ្យវិលត្រឡប់ទៅរកភរិយាគាត់វិញបន្ទាប់មកខ្ញុំក៏បានប្រាប់គាត់ថាលោកដឹងទេព្រះយេស៊ូវមានបន្ទូលថាបើលោកមិនតយុទ្ធនឹងអំពើបាបនេះដោយចិត្តមឹងម៉ាត់ដែលស្ម័គ្រចិត្តខ្វេះភ្នែកខ្លួនឯងចោលទេនោះលោកនឹងធ្លាក់ស្ថាននរកហើយវេទនាអស់កលជានិច្ចមិនខានក្នុងនាមគាត់ជាអ្នកដែលបានចាត់ទុកខ្លួនឯងជាគ្រីស្ទបរិស័ទគាត់បានមើលមកខ្ញុំដោយការភ្ញាក់ផ្អើលធ្វើមើលតែគាត់មិនដែលបានលឺព្រះបន្ទូលចៃដូចនេះទាល់តែសោះក្នុងជីវិតគាត់ហើយក៏បានសួរខ្ញុំថាតើលោកគ្រូចង់មានន័យថាអ្នកជឿព្រះអាចបាត់បង់សេចក្តីសង្គ្រោះឬដូចនេះតាមបទពិសោធន៍ខ្ញុំបានឃើញមនុស្សជាច្រើនដែលគិតថាខ្លួនឯងជាគ្រីស្ទបរិស័ទតែមានទស្សនៈអំពីសេចក្តីសង្គ្រោះដែលមានលក្ខណៈស្រមើស្រមៃខុសការពិតហើយបានលុបចោលការគំរាមនៃព្រះគម្ពីរជាហេតុនាំឲ្យអ្នកដែលអះអាងថាខ្លួនជាគ្រីស្ទបរិស័ទមិនបានយល់អំពីការប្រមានក្នុងព្រះគម្ពីរខ្ញុំជឿថាការមានទស្សនៈដូចនេះបានលួងចិត្តមនុស្សរាប់ពាន់នាក់ឲ្យបន្តដើរតាមផ្លូវធំទូលាយឆ្ពោះទៅរកសេចក្តីហិនវិនាព្រះគម្ពីរម៉ាថាយចំពុក7ខ13ព្រះយេស៊ូវមានបន្ទូលថាបើអ្នកមិនតយុទ្ធនឹងអំពើបាបខាងផ្លូវភេទទេនោះអ្នកនឹងមិនបានចូលនគរស្ថានសួគ៌ឡើយបើភ្នែកស្ដាំអ្នកនាំឲ្យរវិតចិត្តនោះចូលខ្វេះចេញបោះចោលទៅត្បិតតែភ្នែកអ្នកមួយត្រូវវិនាសនោះមានប្រយោជន៍ជាជាងឲ្យរូបកាយទាំងមូលត្រូវបោះទៅក្នុងនរកព្រះគម្ពីរម៉ាថាយចំពុក5ខ29ជាការពិតណាស់គ្រីស្ទបរិស័ទមិនតែងតែមានជ័យជំនះក្នុងសង្គ្រាមខាងវិញ្ញាណគ្រប់ពេលនោះទេតែចំណុចសំខាន់គឺស្ថិតនៅត្រង់ថាយើងបដិញ្ញាចិត្តតយុទ្ធខាងវិញ្ញាណគឺមិនមែនយើងមានជ័យជំនះយ៉ាងឥតខ្ចោះនោះឡើយយើងមិនសាងស្ពានមេត្រីជាមួយអំពើបាបនោះទេតែយើងធ្វើសង្គ្រាមប្រឆាំងអំពើបាបរឿងនេះធំជាងរឿងពិភពលោកដែលអាចត្រូវផ្ទុះខ្ទេចដោយសារត្រូវមីស៊ីលចម្ងាយឆ្ងាយរាប់ពាន់គ្រាប់ឬរឿងភេរវកម្មបំផ្លាញទីក្រុងឬរឿងពិភពលោកឡើងកម្ដៅធ្វើឲ្យរលាយទឹកកកនៅតំបន់ប៉ូលឬរឿងជំងឺអេដរាតត្បាតពិភពលោកទៅទៀតគ្រោះមហន្តរាយទាំងអស់នេះអាចសម្លាប់បានតែរូបកាយប៉ុណ្ណោះតែបើយើងមិនតយុទ្ធនឹងអំពើបាបនៃតម្រៃទេវិញ្ញាណយើងនឹងបាត់បង់ជារៀងរហូតសាវកប៉ូលបានមានប្រសាសន៍ថាសេចក្តីពងប្រាថ្នាខាងសាច់ឈាមកំពុងធ្វើសង្គ្រាមមកលើវិញ្ញាណយើងព្រះគម្ពីរពេត្រុសខ្សែទី1ជំពូក2ខ11រឿងសង្គ្រាមខាងវិញ្ញាណនេះគឺធំជាងការគំរាមកំហែងថានឹងមានសង្គ្រាមលោកលើកទី3ឬភេរវកម្មទៅទៀតសាវកប៉ូលបានលើកឡើងអំពីការសាហាយស្មន់ស្មោកគ្រោកសម្រាប់សម្រាលពងប្រាថ្នាអាក្រក់និងសេចក្តីលោភដែលរាប់ទុកដូចជាការថ្វាយបង្គំរូបព្រះហើយគាត់ថាគឺដោយហេតុសេចក្តីទាំងនោះបានជាសេចក្តីខ្ញាល់របស់ព្រះមកលើពួកមនុស្សរឹងចចេះព្រះគម្ពីរកូឡូសជំពូក3ខ5ដល់ខ6ហើយសេចក្តីក្រោធរបស់ព្រះគឺគួរឲ្យខ្លាចជាងការភ័យខ្លាចនៃកំហឹងរបស់ជាតិសាសន៍ទាំងអស់រួមបញ្ចូលគ្នាទៅទៀតសូមព្រះទ្រង់ប្រទានយើងនូវព្រះគុណដើម្បីឲ្យយើងមានការមឹងម៉ាត់ក្នុងការថែរក្សាវិញ្ញាណរបស់យើងនិងអ្នកដទៃហើយបន្តការតយុទ្ធទៀត